asset នីមួយៗមាន property ផ្សេងៗគ្នាក៏ប៉ុន្តែវាមានជាលក្ខណៈ general setting មួយដែលដូចគ្នានៅក្នុងការប្រើ asset យើងត្រូវចូលនៅលើ tool select ហើយយើង select asset ទើបយើងអាចមើលឃើញ display របស់ asset property យើងឃើញនៅលើ pivot របស់វាដែលមានពណ៌ក្រហមនេះបានន័យថា asset មួយហ្នឹងត្រូវបាន lock យើង select asset ហ្នឹងយើងនឹងឃើញ asset property នៅខាងស្ដាំដៃពេលដែលយើងបើកមកដំបូង option មួយនេះយើងហៅថា advanced option គឺបានបិទយើង click នៅលើ icon នេះដើម្បីមើល advanced option model ដែលយើង import ចូលមកគឺមាន property របស់វារាងតិចជាងគេអ្វីដែលជារួមរបស់ asset ទាំងអស់ទី1គឺ lock ទី2គឺ group បានន័យថាយើង select object ចូលគ្នាហើយយើងអាច group object នឹងបានទី3គឺ layer ដើម្បី assign object របស់យើងទៅក្នុង layer ណាមួយយើង select assign ហ្នឹងហើយចូលទៅក្នុង layer select ប្រភេទ layer ដែលយើងចង់ assign select all in this layer បានន័យថា object ដែលនៅក្នុង layer តែមួយគឺនឹង select ហើយ tool នៅខាងក្រោមនេះមានតែសម្រាប់ import model ទេ option មួយនេះគឺជាព័ត៌មានរបស់វា option មួយនេះគឺការ update អញ្ចឹងបើសិនជាយើង import model ចូលមកក្នុង SketchUp នៅពេលដែលយើងធ្វើការ modify នៅក្នុង CAD modeling យើង click នៅលើនេះដើម្បី update ពេលដែលយើង hold R បានន័យថាគឺយើង load asset ថ្មីចូលមក replace object ចាស់របស់យើងអញ្ចឹងនៅក្នុង import model គឺមាន tool របស់វារៀងតិចតែបើយើងក៏លេខទៅមើលជាមួយនឹង nature វិញគឺ asset របស់វាមាន property រៀងច្រើនជាងគេយើងអាចប្រើ tool មួយនេះដើម្បីអាច select category បានទាំងអស់នៅពេលដែលយើង select ទៅលើ vegetation គឺយើងឃើញផ្នែកខាងលើនេះដូចគ្នាក៏ប៉ុន្តែយើងមាន option នៅខាងក្រោម transparency asset របស់យើងគឺមើលទៅធ្លុះទៅខាងក្នុងហើយយើងអាចដូរ color ទៅឲ្យដើមឈើរបស់យើងបានតែនៅពេលដែលយើង select នៅលើថ្មវិញ rock យើងអត់មាន option នៅខាងក្រោមទេអ្វីដែលយើងអាចធ្វើបានគឺ assign ចូលទៅក្នុង layer ហើយយើងអាច select asset ទាំងអស់នៅក្នុង layer តែមួយហើយនៅក្នុងកណីនេះយើងចង់ make group ទៅលើ object របស់យើងអាច asset មួយនេះ asset មួយនេះ asset មួយនេះហើយនឹង block asset ពី3នេះទៀតអញ្ចឹងនៅពេលយើង select ហើយយើងឃើញ tool add current selection to group គឺវាបាត់ add ចូលមកក្នុងហ្នឹង edit group ungroup save group យើងអាច save វាហើយដាក់ទៅក្នុង category ណាមួយដែលយើងចង់ប្រើវិញរូបរាងវាបែបនេះគឺបានន័យថាវាជា group នៅក្នុង asset មួយគឺមាន advanced option replace selection focus on selection ដូចដែលយើង double click នៅលើ right mouse តែនៅលើនេះ focus on selection គឺវានឹង zoom ទៅពាក្យមុខងាររបស់វាស្មើគ្នា find selected object នៅក្នុង library បានន័យថាយើងមាន object របស់យើង
dương click នៅលើហ្នឹងគឺវានឹងបើក asset library select all identical object ដូចគ្នាគឺវានឹង select similar object គឺវានឹង select object ដែលនៅក្នុងអំបូរតែមួយថ្មទាំងអស់ហើយយើងឃើញនៅខាងក្រោមវាអាចនឹងមាន property ផ្សេងៗទៀតដូចជា align size align height conform to landscape align rotation align position option របស់វាពេលខ្លះយើងមើលឃើញពេលខ្លះយើងមើលអត់ឃើញដោយសារប្រភេទ selection នៅក្នុង tool advanced យើងមាន option កន្លែង randomization ដែលជា option ដែលយើងត្រូវដឹងពីវាមុខងាររបស់វាគឺស្ទៀងជាមួយនឹង scatter ដែលយើងប្រើមុនដែរក៏ប៉ុន្តែនៅលើនេះនៅពេលដែលយើងផ្លែ asset ជាលក្ខណៈ individual យើងអាចប្រើ option ហ្នឹងដើម្បី random របស់វាបាន